លោកម្ចាស់វ័យក្មេង Ford មេបញ្ជាការបានជួបឃាតករជនប្រៃមកពួកវាបានស្ទាក់វីនាងនៅស្ថានីយ៍សម្រាប់ផ្លូវគ្រូពេទ្យទាំងអស់ក្នុងទីក្រុងនិយាយថានាងត្រូវពោលពីសិនរ៉ូ9ជាន់គ្មានថ្នាំព្យាបាលទេខ្ញុំប្រថុយគ្រប់យ៉ាងដើម្បីនាំនាងចេញមកដោយសុវត្ថិភាពសូមជួយសង្គ្រោះនាងផងអានាងមានរឿងអ្វីគ្រួសារខ្ញុំក៏ចាប់ដែរនេះជាអ្វីថ្នាំមុនមាសអាយុ8ឆ្នាំលីផេះធូបជាមួយទឹកនោមក្មេងប្រុសបរិសុទ្ធវាអាចព្យាបាលពីសិនរ៉ូ9ជាន់បានល្ងងណាស់ផេះធូបអាចធ្វើឲ្យស្លាប់បានបើអ្នកលាបពីលើនាងនឹងស្លាប់នៅថ្ងៃនេះតែម្ដងខ្ញុំអាចសង្គ្រោះនាងបានតែយកឧបករណ៍ចម្រាញ់កៅមកហើយយកអាល់កុល75របស់ខ្ញុំមកផងរួមទាំងសារធាតុចម្រាញ់ពីខ្ទឹមសផងយកមកទីនេះឥឡូវនេះអ្នកកំពុងធ្វើអ្វីអ្នកហ៊ានកាត់រាងកាយដ៏ថ្លៃថ្នូររបស់ព្រះនាងឬនោះជាបទឧក្រិដ្ឋដែលត្រូវទទួលទោសប្រហារជីវិតគ្រុនរបស់នាងបានធូរហើយជីពចររបស់នាងមានស្ថិរភាពមិនអាចទៅរួចទេពីនោះអាចសម្លាប់មនុស្សបានភ្លាមលីវហ្វតព្រះនាងបានជាសេះស្បើយហើយប៉ុន្តែនៅទីនេះមិនមានសុវត្ថិភាពទេ Warren ហ៊ានស្ទាក់វីព្រះនាងមានន័យថាវាបានត្រៀមខ្លួនលាក់បំបត្តិសាកសពរួចហើយកងទ័ពរបស់វាប្រហែលជាកំពុងធ្វើដំណើរមកទីនេះហើយលោកម្ចាស់វ័យក្មេង Ford កងទ័ពប្រចាំការចំនួន300នាក់ពួកវាបានឡោមព័ទ្ធបន្ទាយរបស់យើងរួចហើយបាញ់ព្រួញភ្លើងដុតអ្វីទាំងអស់ឲ្យរៀបដល់ដីកុំទុកឲ្យមានអ្នករស់រានម្នាក់ឡើយមេបញ្ជាការ Warren វាឆ្មក់ពេលយប់ឬមកដុតភ្លើងនៅទីហោស្ថានទាំងយប់តើអាកាសធាតុត្រជាក់ពេកមែនទេបានជាមកទីនេះដើម្បីកម្ដៅខ្លួន Lee Ford ឈប់ធ្វើពុតទៅពួកជនព្រៃបានចាប់ព្រះនាងទៅនាងបានរត់គេចចូលមកក្នុងបន្ទាយរបស់ឯងបានលាក់ឃាតករតើនាងមិនបានត្រូវពោលពីសិនរ៉ូ9ជាន់ទេសូមអភ័យទោសដែលខ្ញុំមកយឺតខ្ញុំសុំតែស្លាប់ដកថយទៅជំរំធំវិញបើគ្មានបញ្ជីជាលីលាក់អក្សរពីខ្ញុំទេអ្នកណាហ៊ានចាក់ចេញពីជំរំនឹងត្រូវសម្លាប់អូនេះមិនមែនជាលោកម្ចាស់វ័យក្មេង Ford ទេខ្ញុំបានឮថាកម្មកររាប់ពាន់នាក់របស់លោកកំពុងអត់ឃ្លានចិត្តស្លាប់តើលោកអញ្ជើញពួកយើងមកទីនេះដើម្បីលុបជង្គង់សុំស្បៀងពីខ្ញុំឬអូកែវគ្រីស្តាល់នេះនិងទឹកអប់ដ៏កម្រនេះតម្លៃចាប់ពីប្រាក់10,000ដំឡឹងឡើងទៅឬបដូរជាស្រូវ10,000 តោនក៏បានប្រគល់ទំនិញទទួលប្រាក់ភ្លាមមានតែ10ឈុតប៉ុណ្ណោះស្រូវ15,000 តោនខ្ញុំនឹងបង់ថ្លៃទ្វេដងខ្ញុំចង់បានតែឈុតនេះសម្រាប់កែវគ្រីស្តាល់នេះហើយបន្ថែមសិទ្ធិជីក្រែដែលចំនួន3កន្លែងទៀតលក់ឲ្យខ្ញុំទៅលោកម្ចាស់វ័យក្មេង Ford